การตัดบอลฟรีคิกนี่ส่วนเกียนช่วยมวยเจงนี่ปองล้างแต่ครั้งเลยชายนะส่วนสองในสมนามคลาคลายังมาเมื่อมุมไปข้างคล้ายนับไปได้เวียนส่วนเกียนบ้านปราบไทม์กอดบ่มพล้องหมดสลับสนามจบมาละอ้อสุดมวยเจงจับจับในสว่างสำนักมวยเจงเดียดในปากในสว่างสำนักได้โอ้ยสว่างสำเพื่อมาละอ้อสว่างสำนักสังครัวบอลออนทาร์เก็ตปีดองยังมาเมือเนื้อเปย์ได้บรรจุมาสลับสนามบานอย่างละอ้อสุดมาดองสว่างสำลังเตะพึ่งสุดมาดองเทียบสว่างสำลังในจ้ำกันเลยได้บาลกีสุดมาเลยตีปีละอ้อนะเอ๋บัสนเยจะเสียจากไม้สรุปปัญญายังอ่านจีบสาวเลยดำใบปราปราจีและคณะอันตรจีดออการบอกกรมบาลตอนการบุญเยี่ยมมาลพิเศษมาลพิเศษมาลพิเศษโอโจขนมโอ้บาดกะชาบโยวิงปีงูเมียนทันบิงในบาลกรามบาลชิลงบอกรมเวียดนามอะไรนี่บรรดาลายแต่หมกดอยหูทางหูทางจ่อโจขนมหูทางเลือกเลือกพอดแต่ห่างแล้วบอกเวียดนามบาลประเทียนกรมบาลเยอะแต่ประเทียนร่องบาลจงล้องว่าบาลประเทียนทอมนี่คือจิกาตัวกวางโดหูทางคักเขียมสุดมุ่งเชิงสนามนี่เรียกแฟลชจังตะขางกระไรเวียนเวียนคักเขียมมันบานเตะอยู่มาเมื่อตรองนี้ได้คักเขียมสำหรับจะสุดแต่สุดมันจำเกาได้នៅតែព្យាយាមបន្តបន្តលើកមកហើយឱកាសល្អរបស់ខាងក្រុមវៀតណាមគួងដូគួងដូបបល់មកជុំបញ្ជូនមកខាងក្រោយវិញអ៊ីលេងពតស៊ីតបងនេះបែបបានហើយគាត់លើកឆ្វេងមកឱកាសជើងឆ្វេងសុខក្រាំទៅទៀតវ៉ាវអ្នកចាំទីរបស់កម្ពុជាល្អមែនទេបាទបាល់គៀកបាត់ជាល្អយើងមកមើលតែភឹងទៅស្វាងសំណាងភញាក់ព្រឹតហើយក៏ភញាក់នឹងភញាក់តែដោយដឹងថាបាល់មកមកត្រង់បានមែនចំហេងទៅលើកចូលមកគូសាកាឡូតែមកខាងកន្លែងនេះតែត្រូវខ្សែការពាររបស់វៀតណាមអាចកាត់បាល់បានហើយក៏ទាត់មកចូលលេខ20បាទគឺកីឡាករទីណាបាទមិញមិញបាទទស្សនារូបភាពបញ្ជាក់សារជាថ្មីម្ដងទៀតឥឡូវសម្រុកទៅសារជាថ្មីត្រង់ឡងលើកលើកកាត់ចូលបន្ថែមកន្លែងនេះបាទអូយទាត់ចូលបាត់ទៅហើយបាទ1-0បាទសត្រានីទីទី10បាទរបស់កម្ពុជាមិនអាចជំនួសបាននេះបានទេក៏ដូចជាអ្នកចាំទីបាទគឺបាល់បាទប្រទីញបន្ទង់នៅមុខបុតអញ្ចឹងពិបាកស្មានចាប់ណាស់បាទសម្រាប់អ្នកចាំទីបាទការអូសពីស្លាបខាងស្ដាំទៅតែត្រូវរៀបរៀងជាប់ដោយខ្សែការពាររបស់វៀតណាមហើយក៏មានការប៉ះទង្គិចគ្នាបាទលោកអញ្ញាក្តាពីណីបាទក្រុមគ្រូប៉ែតក៏ចូលទៅពិនិត្យបាទទស្សនារូបភាពការប៉ះទង្គិចគ្នាមិញមិញបាទជង្គង់របស់លេខ13រៀងល្អលបាទបើថាទីលានទៅតែភ្លៀងអញ្ចឹងបាទពិបាកក្នុងការប្រកួតបន្តិចបាទប៉ះនឹងកិច្ចគ្នាទៀតហើយបាទបាទលោកអញ្ញាក្តាពីណីប៉ះនឹងកិច្ចគ្នាជាមួយនឹងមេងហាបិញមិញបាទទស្សនារូបភាពបញ្ជាក់បាទធាក់ជើងមេងហាហើយក៏បាទទាត់អូបាទទាត់ព្យាយាមមកឃ្លៀបាល់ឡើយបាទបញ្ជូនការល្អគំនិតសម្រាប់កម្ពុជាអូយបាទសំស្ដាយមែនតើបាទចន្ទធាបាទអ្នកចាំទីរបស់វៀតណាមអាចសង្គ្រោះបានជាតិបាទការសម្ដុករបស់កម្ពុជាតើការល្អមែនតើចម្លែងនេះអូចូលរបស់គ្រូតាកាត់អូយអត់មានអ្នកទទួលបាននេះទេបាទទៅសារជាថ្មីម្ដងទៀតចម្លែងហូកងរំពងក៏ចាប់ផ្ដើមពេញទីលានតែម្ដងបាទនេះគឺទស្សនារូបភាពបាញ់មកដល់ខ្សែការពាររីហ្វ្លិចបាល់មកជាប់ជើងខាងវៀតណាមវៀតណាមបាទសុទ្ធមួយជើងស្ដាប់ជ្រុញនេះអត់ចាំគោដៅទេបាទបានតែបាទរំលងរបាតគ្រាប់បាល់ទី1ឲ្យវៀតណាមឥឡូវមានឱកាសមួយសារទៀតតែអត់ចាំគោដៅបាទការចង់ឆ្កឹះបាទស៊ីតក់ត្រឡប់មកវិញជាប់វៀតណាមទៀតបាទវៀតណាមធ្វើការសម្ដុកទៅសារជាថ្មីបាទដឹកបាល់ទៅមួយមួយសុទ្ធឆ្វេងអ្នកចាំទីសង្គ្រោះបានបាទมันងាយទេបាទมันងាយសុតចូលងាយងាយទេបាទបាល់មកជូនទៅសាប់អង្ឆ្វេងជាបន្តទៀតបាទបញ្ជូនចោះបាទអាកាសល្អសម្រាប់វៀតណាមតែទៅមិនរួចសុតឆ្វេងខុសគោដៅបាទអាកាសរបស់ក្រុមកម្ពុជានៅត្រង់នេះអ្នកចាំទីឡើងមកតាន់នៅពេលដែលសំលេងហូកម្ពុជាកម្ពុជាលាន់រំពងពេញ
cứ thả mình ấy thế mới tới mà nè đẹp bạc ca tuột trường chơi phong à là đi máu bị giật nhẹ cho nhẹ làng máu bị giật nhẹ cho nhẹ làng cắt tới kháng bốc đâm bắn cứu thế nào thế đang dài cả pia bóng Việt Nam mà nè hay cầm chun cho tầm răng một bàn to gặp một cái cây bàn tay dân các đá đánh tạm đây là đi cái là có hú thang tụt bàn tay hú thang lơ tới chơi mà lo ai là đi nguyên xuân kiên ở đó rồi tới xuân kiên cắt một cái đá tức sai cả pia cả pia wow nhẹ chạm thì tia tranh từ ແລະຕະຄາຍຂ້າງຄອນນະບາດຍືມມືມັນເອົາຕິດເນື້ອເພດາກະລາຄໍຍືມມີສ່ວນກຽນເລືອກລະບາຄົດມັນຕົບແຕ່ຂ້າງຄາຍຄືຈະແນ່ຖາມອັນຈັ່ງໃຫ້ການຕົບກະລອກມັນຕິດສໍານາງໃນແນ່ຈໍາຕີກຸບແບບຢ່າງຄືຫອຍຊາງຄືຕາໂຍກຣີດດໍາໃບປະດອນໃນລັດຖະພຽບឲ្យຄູບໍວັກທົມທົມບາດເມືອເຄີຍກອດປະຕໍໃນក្នុងການເລງឲ្យຊຸດປະຕໍເລືອກຈໍໃຫ້ຂ້າງມຸກ ແລະມັນចាញ់អូស្ត្រាលីដែរថាខៀមញាក់ចោលញាក់ឡើងមក26ហូថាងទេហូថាងមិនទាន់អ្នកចាំទីស្មានសំដានទេមានហូថាងបាទដោយខៀមបាទកាត់ឲ្យខាប់ខៀមកាប់ខៀមតម្លៃឲ្យដោយខៀមដាក់ដោយខៀមលើកចូលតំបន់គូឆ្នាក់រៀបផ្លិចកន្លែងនេះអាកាសល្អរបស់វៀតណាមទាត់ឆ្វេងតែមិនងាយទេបាទអ្នកចាំទីរបស់កម្ពុជាបាទធ្វើការ บาดบ่มพลางโจดําบันครูธนาอาการล้อរបស់เวียดนามบาดกัดมาข้างក្រោយចំណុចនេះแป้นឆ្វេងអ្នកចាំទីមិនអាចសង្គ្រោះបានតែបកគោទីជាអ្នកសង្គ្រោះវិញបាទឱកាសសាយថ្មីម្ដងទៀតសុតឆ្វេងអ្នកចាំទីសង្គ្រោះបានទៀតអស់ចាមែនតើបាទសម្រាប់អ្នកចាំទីរបស់កម្ពុជាបាទបញ្ជូនខ្លីៗបំផ្លោងទៅខាងលើបាទដាច់ល្អមែនតើសម្រាប់វៀតណាមចំណុចនេះទាត់ចូលលោតខោទាំងអ្នកចាំទីបាទរបស់កម្ពុជាលើកតែធ្លាឡើងទៅខាងលើ បាល់មិនទាន់ទៅណាឆ្ងាយទេទាត់ប្រាំងជើងបានល្អបាទដោយកីឡាករហ្វាន់ឆ្វេងបញ្ជូនទៅជាបន្តទៀតទទួលបាល់បានល្អហើយម៉ែកបានថែមទៀតមួយទៅនឹងមួយបាទកឹបអូនទៅខាងមុខលើកតែបាល់ចេញទៅខាងក្រៅបាទកីឡាករសុភៈត្រា và tôi sẽ là cả mạnh mạnh bạn và...